ណាថាក្របងប្អូនគេថាខ្ញុំឈួតគាត់ថានិយាយចឹងគាត់ស្ដាប់យល់អត់សម្ដីរបស់ខ្ញុំអ្នកចេះធម្មតាស្ដាប់អត់យល់ទេនិយាយនេះគឺសម្រាប់តែអ្នកអត់ចេះសោះព្រោះខ្ញុំវាអត់ចេះដែរមូលហេតុអីមកគេដាក់ចឹងពេលណាដល់វាដួលព្រុសផឹងនេះអានេះពវលចឹងអាចជ្រែចូលក្រុមគុំតនយ៉ាងស្រួលអត់បញ្ហាសពថ្ងៃពេលយប់ពេលយប់ទៅពេលយប់ពេលយប់ហ៎សរុបក្តីមកគឺអត់ឃើញពេលយប់ភ្លើងវ៉ាទឹកឡាសែចឹងទៅវាចាំងភ្នែកបាត់បង់សមត្ថភាពបើកបរយើងប្រើដាច់កេះអត់អត់ក្បាលហើយគិតថាខ្ញុំឈួតមែនកង់សោះយកចាក់សាំងហ្នឹងមិនមែនទេផ្ទះខ្ញុំដាំបន្លែអញ្ចឹងត្រូវការជីធម្មជាតិកុំប្រើជាតិគីមីវាប៉ះពាល់ដល់សុខភាពខ្ញុំមកតាមផ្លូវខ្ញុំត្រូវការនោមនោមដាក់ក្នុងស្តេនគឺយ៉ាងនេះនោមហើយយើងនោមយើងមិនត្រង់ត្រង់ហើយយើងត្រូវខំវាទម្លុះដើម្បីចាក់ចូលកដុងគាត់គេថាខ្ញុំភ្លើម៉េះហើយចូលមកនោមដាក់កដុងហ្មងទៅយើងអនាម័យដល់កំពូលចម្រោះយកទឹកនោមសុទ្ធហើយបងប្អូនជាឆ្ងល់គ្រប់ក្រុមគ្រួសារតែតែមានវិបត្តិគ្រួសារវិបត្តិគ្រួសារជាអ្វីវិបត្តិគ្រួសារហ្នឹងគឺគ្រួសារដែលនៅផ្ទះតោះគេតែផ្ទះគេតែស្ទេនឹងបាត់គ្រួសារអស់ហាវិបត្តិគ្រួសារហើយមួយទៀតខ្ទឹមបរាំងខ្ទឹមបរាំងមិនមែនយកមកពីបរាំងទេណាដាំនៅកពោទៅស្ពឺនេះទេតែខ្ទឹមវាធំវាសវារៀងធំទៅណោថាខ្ទឹមបរាំងចាខ្ញុំប្រាប់មកឲ្យលោកមុនណថាថាបើលោកមុនហ្នឹងឯងមកអញក៏សាំហ្មេអូយហ្នឹងឯងមកកន្លែងដដែលមុនហ្នឹងនេះនេះចាំមកអញកន្លែងដដែលហ្នឹងស្អាតបួនទៅចឹងវិញមានពីណាមានតែខ្ញុំម្នាក់ឯងហ្នឹងពីអ្នកតាខ្ញុំអត់ញ៉ែញ៉ាយទេហើយចាំមកឯងលឿនឡើងអូយអូយអូយបែកក្បាលខ្ញុំហើយអូយបែកចេញមកអូយជួយផងឡើងអូយគួរថាចរាចរអូយអូយអត់បែកដល់លឹងហៀនទៅតែហ្នឹងអូយអូយមកចឹងអូខំណាស់ស្អីគេនេះមកទៅតា
យមានអីអើយអើមួយទៀតអីទៅបោកឯណាអីខ្ញុំនឹងតានេះហ៎អូយតានេះរឿងធំស្រួលលុយច្រើនអូយអូយអើម៉ាក់បែចង់បានឯបាយបាយឯតាអើយហ្នឹងហើយងក់ឲ្យស្រួលចុះជោគយកមេមរីទៅផងអូយយោអូអវាយអូអូសម្រាញ់ហើយចើមើលសម្រាញ់ហើយអូយគិតថាយ៉ាងមិនថាយហេអូយអូឈាមអើខ្ទៀតធ្វើឯងមែនណាយ៉ាងម៉េចអូយឈាមអើខ្ទៀតធ្វើឯងមែនស្មើអូនទេអឺសម្រាប់តែមានណាប៉ុណ្ណេះមានហើយដឹងតែមានណាដឹងតែមានមកគប់ទឹកអាអូនិយាយមើលអូមើលអីហេងមកដល់ឡាប់ប្រភ្លឺអីស្អីគេអោជីខលទេណាបើគេងើបរត់ជិះសងគេមកជីខលមានលឺអត់បៃអូអត់បញ្ហាតែបុកគ្នាចឹងយើងលើកអោយើងមកដាក់ខាងត្រូវលើកអតារូបដាក់ខាងខុសឲ្យអោយើងកង់នៅខាងត្រូវមិនលុយឲ្យប្រភ្លឺហេអូយអញជួយឪជាងបងខ្លួនឯងហ៎បងបងជួយឪឪឪបងអឺអាតឹងពោះតាំងយើងឈ្នះតោងតានេះដាក់ខុសតឹងនេះអាអេចង់លឪយើងមកលៀនបងទៅទៅថតថតថតឲ្យត្រូវមកថតកាមេរ៉ាកាមេរ៉ាថតថតទុកផោះតាំងបាល់ឯអូវអេកាត់អូវហេកាត់អេផាត់នេះអាចជួយស្រីមកប្លង់ទៀតបើគេជឿអានេះមកប្លង់ទៀតជាប់ជាប់ជាប់មើលអេជាប់អេអេចាប់ហើយជួយផោះជួយផោះអូលោកអើយបាត់អីនោះហ៎ជួយផងអូលោកគ្រូប្តីអូយប្តីខ្ញុំមកគេសុំទៅអ្នកអើយទៅអើខ្ញុំជីកកង់ឆ្លោឆ្លោប្តាបុកផាំងហើយមើលស្អីខ្មែរអូយសុំទៅអើយមកគេតិចមកគេអស់ហើយលោកប្តីសងចាតិច20លាន20លានតអត់20លានទុកឯតាឯងមាន20លានណាលោក20លាន20លានអត់20លានទុកអើយទុកហើយអូខ្ញុំអត់មានទេលោកក្រអត់មានលុយ20លានទេលោកសុំត្រឹមរៀលបានទេភ័យរៀលភ័យរៀលភ័យរៀលមិនតែសុំជពាក់សិនជពាក់សិនគុកឥឡូវគុកឥឡូវតែតែបដប់រៀលយកឥឡូវមានអឺយកឥឡូវនេះនេះដប់រៀលអរគុណលោកហេបានលុយហើយបានលុយហើយដល់ខ្លួនឡើងឯងបុកគេទៅយកឲ្យលឿនខាងតន់គេយកតែដប់រៀលណាកង់យើងឯងបានលុយតែទៅវិញកង់ឯងជាប់លីអូទៅបាត់ប៉ែវិញហ្នឹងងាប់ហើយនេះអូយវល់មកអូយក្របគ្នាផងលោកមិនទៅណាតោះឯងនេះកង់យើងនេះកង់យើងនៅនេះទេយកទៅគុយអមលឿនណា